បាទបងប្អូនឥឡូវនេះយើងទៅទស្សនាការរត់ខ្លែងហៅខ្លែងគេបងខ្លែងហ្នឹងខ្លែងអន្ត្រីបងប្អូនខ្លែងអន្ត្រីឥឡូវយើងទៅហើយចាំមើលតើវាយ៉ាងម៉េចទៅវិញបងប្អូនបងឡាឡាអានេះមិនចាំទៅដល់ចូលក្នុងខ្សែអញ្ចឹងវិញទៅខ្លែងគេនៅព្រំដងស្វាយកោះហោរត់ក្រៅទៅ4ឡូតទៅបញ្ញុកដល់អត់ទាន់តើបងយកអត់ទេណាមើលតើបងយកអត់ទេតើមើលតើមកអូបាច់វាជើងមានមានដីបលាដូចពីសម័យសង្គមណាតើមានតើតើត្រង់ត្រង់មកត្រង់ឡងនេះយើងទស្សនាការរុកខ្លាញ់ទាំងអស់គ្នាណាឡងរត់ណាតើបានមកទៅមកនៅតោះបាទអញទៅមកងាប់មកយករត់អីខ្លែងងាប់មករត់ខ្យល់ចង់បាក់ដើមដូងហ្នឹងណាទៅមកអឹងអឹងហៅទៅទៅលឺលឺដល់ដល់មករើអូននោះនេះបងនេះកងដល់ខ្លែងតន្ត្រីបងអូនអរចាលីគឺនេះជាប់ហើយបងជាប់ហើយណាជាប់ហើយជាប់ហើយជាប់ហើយខ្លែងអន្ត្រីបងអូមកមកអីខ្លែងអន្ត្រីអូជាប់ហើយបងអូជាប់ជាប់ជាប់អូននោះខ្លែងនេះខ្លែងឯងទៅរៀងតកៅវិចហ្នឹងខ្លែងឯងហ្នឹងខ្លែងឯងដូចតកៅវិចទេបាទបងថ្នេះខ្លែងដូចតកៅវិចទេនោះបងប្អូនជួយបងអូទៀងមកហៀងនេះអូនេះចាក់ខ្លែងយេទស្សនាទាំងអស់គ្នាបងប្អូនលើយើងចង់ដឹងថាវាហោះយ៉ាងណាណាមើលពីនេះទៅវិញនេះបងប្អូននេះណាចោខ្លាំងពេកនេះបងប្អូនចោតិចវាអៀងពូទីដល់ពូទីដល់ណាបងប្អូនទីណាតោះបងប្អូនទស្សនាការហោះខ្លែងអន្ត្រីបងប្អូននេះខ្លែងអន្ត្រីទៅទៅទៅចូលខ្លាំងពេកទៅវាចូលខ្លាំងពេកឡើងរួចចូលខ្លាំងពេកឡើងរួចបងប្អូននេះឡើងឡើងបាក់ទៅមកលេចូលខ្លាំងពេកឡើងអត់ផុតដំដងអូឡើងទៅវាស្ទើរចូលឡើងទៅឡើងនេះខ្លែងនេះដូចតកើវិចហ្នឹងនោះលេងឯងគេធ្វើបានបន្តដល់អញ្ចឹងមកឈ្នះចូលនៅកន្លែងនេះខ្យល់យកអត់ជាប់ទេនេះបងប្អូនឡាញយុនបងប្អូនឡាញយុនអត់ឡងទីងដែរសត្វអ្នកលេងខ្លែងសត្វដល់លំដាប់សត្វស្រេចកោទៅដាក់ឡេងទៅមកចាំមកបញ្ជុំលេងបញ្ជុំវាចាល់ពេកលោកហើយចាំលេះលេះទប់បានហើយចាំមមហើយចង់មិនដៃមកវាគេស្ទើរចាល់ឡើងអូមកមកអឺឡើងវិញនេះដូចដូចចាប់ហ្នឹងអត់លាក់ដល់ដៃណាអត់ទេចេះប្រេងទៀតអូស្អីឡៃត្រីចេះប្រេងទៀតឲ្យវាលាក់ដល់ដៃចាំធ្វើពុតស្លាប់វិញឲ្យវាទៀតឥឡូវយើងចាប់ដើមដាក់វាសិនពុតពុតស្លាប់កុំឲ្យផ្អៀងមកតាអត់ទេ
ទស្សនាបងប្អូនបងប្អូនអញលេចលេចមកលេចគុំលេចអេនត្រីអីសារ៉ែខ្យល់ខ្លាំងពេកឥឡូវយើងមកសារ៉ែវាព្រោះខ្យល់ខ្លាំងនោះវាបុកឡើងផុតខ្លែងហ្នឹងចាប់លាក់ទុំដំដងហើយមកវិញត្រីទុំដំដងត្រីត្រីជាប់ដំដងតែនឹងមិនជាប់មិនឡើងទៅរួចពេកដៃទុំទីណាមកកែវណាចលវាញ់ថាពុតហ្នឹងពុតវាវាយ៉ាវាមកខាងវាមកខាងដល់និយាយលក្ខណៈអីគេងល់ហើយដល់វាវាទៅផ្លាច់ចាសាយោយោយកខ្សែមកកាន់តែចង់ខ្សែមកឡៃហៅវិញរីអីកាន់ចង់ខ្សែអត់ទេបើអត់ទៅខ្យល់វាអត់ស្អៀងដែរលើថាខ្យល់ខ្លាំងបងប្អូនដល់ពេលខ្យល់ខ្លាំងអញ្ចឹងទៅវាហោះស្អៀងអញ្ចឹងយ៉ាងរត់ហ៎មករៀងក្លងទៅចង់ដល់គ្នានេះបងប្អូនមិនមែនតកៅវិជ្ជណាកន្លែងឯងបងប្អូនមករៀងដូចតកៅវិជ្ជអាតកៅទៅញាស់ចាំមួយទៀតអាមួយទៀតញែកទៅញែកប៉ុណ្ណាណានោះបោះលពូអានអីមានទៀតមានក៏ទំលេងតណាបាត់អត់យកទៅផ្ទះគាត់បាត់តោះមិញមួយថ្ងៃបងឯងតើបងប្អូនតើនេះតើតើតើអីតើលុបធំនេះអូចប់បណ្ដោយឈប់បាញ់វងឈប់បលែងមកបលែងតិចមកបលែងអត់ជាប់ចោលទេអត់មើលមកកមកអ្នកអង្គុយធ្វើដល់មានរួយកាត់ឡើងបាញ់វងម្លែងខ្សែបាញ់វងឲ្យបាញ់រៈអ្នករត់ណាមករត់ខ្លែងជក់ខ្សែទ្រូងហើយឡាជាប់ដែរទៀតតឹងទៀតតឹងទៀតតឹងបងតវ៉ាឯណាណាមកជាប់គេចាំមិនប្រឹងរត់អីឡើងទៅអត់អូនបងប្អូនណាបានត្រីអងអូនជួយបងអូនជួយអត់ទៅបងបាននេះដែរដែរនេះអូខេបងប្អូនជួបគ្នាវីដេអូក្រោយជួបហើយកូរីកាមេរ៉ាតាមខ្លែងខាងវិលមុខហើយ